กรมตีปรามหลกทนสุพีรูปเพียบมาบรรทอตีรูปเพียบจังตรงสายใจปีติดโยตัวบยอนบังสนาวเด็กมองโอนได้จากบ้านตุสนากัมพูเนี่ยประดาบอสราบิลิโอยุบสายรอลสัปดาห์ไงสายที่มองไปรัสเซียเจงปีโรงเสียตอนมุดนังรถสปีชีตกรงพนมปิงก็มันได้ไล่สัปดาห์นี้ในโรงเสียเมียนกาเรียบจำชั่วจุลโดยเฉพาะให้บานการประกวดกับปูเนี่ยประดาสระเบลิโอบานประดูสองเวียนมาเถือการประกวดในตัวบายอนบังสนาวจังบางโอนในเตอโรงเสียอาชีพสไลพองบ่าคนเมียนอ่านชุนนั่งแล้วเนาะเปลี่ยมบากลาเนาะไม่ก็จ้องไปนะตูสับโรตอนไปตะกุยโรงจำเสียมอขาดมาการไปทีอากุนเดสระเบลิโอไงนี่มีการใช้รางวัลโมโตHonda Dream จำพวกน้องการไปที่ก็ผลิตชนิดผลิตตักประมือปอนดอลลาร์ดับรางวัลให้นั่ง iPhone 6 มา iPhone 6 นี่มัน6ธรรมดา6 Gold เลยนะปอดเบี้ยนะมือรางวัลจูนดอลเนี่ยได้บานก็กระเบิดกำปงระบบสระเบลิโอก็ผลิตชนิดผลิตสระเบลิโอใช้รำเล็กเพื่อสบายรีดอจาใช้รำเล็กสระเบลิโอมาชินดอการประกวดกูตีปีว่าจันระเดชจมวยนังยิมสรนมาการประกวดบันเทิงนี้เอาจุดเริ่มจุนทางในไงสายบ่าคือการประกวดบ่าคือการประกวดกูบูตาในบังสนาวได้บ่ากระทาเลือกมาเพื่อการประกวดในเวลียมาทมอนี่ได้บ่ในไงที่ดับปรับบุญบ่าคือทาใบสัปดาห์ที่คือปีสัปดาห์ที่เพื่อการประกวดในตีนี้แต่ดอกคือมาตะเพียบการมาเชียจมวยหนังไทยบ่าคือกลางกอการดำจ้องจมวยหนังกลางกอลองซัมซอท้าวันเรื่องบานการประกวดจมวยหนังไทยที่สามารถรบจ้องไงที่ดับปรับบุญตู้เศรษฐกิจไงที่ดับปรับบุญกะกระดาษบงตูกระหองจันระเดชถึงวัน57กิโลกรัมเชียร์กีฬาก็มอบปีคลับกีฬาประดาลนิโรธเมียนจีบงโกคิวยิ้มสรุนถึงวัน57กิโลกรัมโดยเฉลี่ยเชียร์กีฬาก็มอบปีคลับกีฬาประดาลกองพลโตเลข31ชันระเดชไว้ดับประบุญชนะมาไม่65ในภูมิอันลงกุ้งสังกัดบริษัทขันดังเก่าเรียกเจตินนีพนมเปญบงโกกระหอมบัพพิสารบัพไพประมวยดองดับประมวยดองชนะประมวยดองจังมันได้เสมอดูคูประกวดสลับประมูลดองในเรือสองวินประกวดจังกราวจมวยสำนางสุภาดูคูประกวดสลับขนมตะกี้มวยชนะเต็มดองกระปงทวายบังคุมครูตามระเบียบเนี่ยเล็งตึกโอนเสือระบอบลูกครูไอจันทร์สพอลยมสรุนมาไปปีชนำในอาคมตรังตระยังสรกพนมสรุยแคดกำปองสปื้อสวรรค์สรกกงไปใส่ไหมกงไปใส่เชิงกลางสดมั้งรอมไว้นะมั้งกงไปใส่จะกรมเตรียมเชิงกลางสรกกงไปใส่ไปละใบชั่วโมงเตรียมกุ้งใส่ตีปีตึกตีมวยมามังโกคิวบาปิซาร์บาเกไว้บานดับประมูลดองดับปีดองชนะดับปีดองใจมันได้สมาดูคูประกวดสลับประมวยดองในเรือสองเวียนประกวดจังกราวจมวยหนึ่งจันราดีมาประดูลเนี่ยดอยประดูลได้คูประกวดเอาสลับดักน้องดักตีใบจังราดีนี่สลับสลับดักตีใบระบอกเกล้าก็ย่ำสรุนมาดองหายไอจะมือย่ำสรุนมือสองสักบาทอัดประกวดกระหอบมือย่ำสรุนคิวราดีประกวดคิวไว้ย่ำสรุนกระหอบสลับดักตีใบมาดองได้กาลปีไปป้อนชนะมุนป้อนชนะว้าวต่อการประกวดดักตีมวยดำสลับดักปีได้มือดังจะนำขลังมาลองเอาประมาณเลยเอาจอบกระปูเนี่ยบรรดาสระบิลิโอระเด็ดเบาจากกุ้งมาไม้65โดยขี้เนี่ยว้าไม้65โดยขี้เนี่ยเวรบาบังโกคิวเวลาเขายมสรุนมวยสนามเดียร์บาราเดชจับเอากู้เชิงกราวจับมาใบเชิงไว้ต่อเรียนบาราเดชทอนจิตสรุนจะโลได้จะโลเชิงบามาทำจะโลเลยเดี๋ยวโจจะโลช่วยตรวจเชิงมวยสนามเอา
ប្រើជង្គង់ទៅគៀនសងវៀនចាប់បំបាយទៀតហើយវាយបន្តសរុនដាចូលជើងស្ដាំរបស់រ៉ាដេតបលែងមួយជើងបលែងមួយទៀតអោបរ៉ាដេតក្រៀកករ៉ាដេតក្រៀកកជាប់សរុនអោបកជង្គង់ដូចគ្នារបស់សរុនជង្គង់រ៉ាដេតឆ្វេងគង់ទៅជង្គង់មកបាទខានមកសង្វៀតបងស្នោយូរហើយធម្មតាដូចដែរបាទធម្មតាដូចដែរអត់គប់ផ្លែកក៏តែគប់ផ្លែកក៏ណាយើងខានមកយូរយើងឃើញដើមឈើចេះតែរីកធំទៅតែដកកម្ពស់ណាបាទเอาជាប់បាទថ្ងៃនេះគឺនៅអាខេត្តស្វាយរៀងនេះគឺរកកតិវិដាំកូនឈើដែរបាទមានការចូលរួមពីបង្គោលសអភិបាលខេត្តនាយឧត្តមស្រីសាងសខាដៃគូដួលហើយនឹងបងប្អូនមន្ត្រីរាជការប្រជាពលរដ្ឋនៅខេត្តស្វាយរៀងនោះដាំកូនឈើច្រើនមែនតើបាទเอาជាប់ជង្គង់ឆ្វេងជង្គង់ស្ដាំរបស់រ៉ាដេតសងក្រហមទៅវិញសរុនអោបក៏គ្រាកជង្គង់របស់រ៉ាដេតអូយវាយជង្គង់ល្អអីល្អយ៉ាងនេះល្អប៉ុណ្ណឹងដែរมันស្លាប់ចាប់ទឹកទី1ចាប់បាទត្រឡប់មកទឹកបន្តរៀនសូមកុំភ្លេចការជួបជុំគ្នាជាមួយនឹងការជួបជុំនៅការកោះក្រវិលកំពុងគាត់ភ្លាមឈ្នះផ្លេតរបស់សារ៉ាប៊ីលីអូទឹកប្រាក់ពី$1ដល់$1000សហរដ្ឋអាមេរិក iPhone 6 Moto Honda Dream ទូរទស្សន៍32អ៊ីងនិងរង្វាន់ជាច្រើនទៀតនៅទឹកចេញក្រៅការកោះភ្លាមឈ្នះផ្លេតនៅក្នុងក្រវិលកំពុងសារ៉ាប៊ីលីអូគូពិសេសទី2ទឹកទី2ពិសេសទី2ទឹកទី2បាទគុំគ្នាបន្តច័ន្ទរ៉ាដេតជាមួយនឹងយឹមសរុនញ៉ាំកដាជាមួយអីគេភ្លេចបាត់ហើយញ៉ាំកដាម៉ាក់សខនបាទមៀតទាំងចាំមុខចាំឲ្យពោះភ្លេចเอาជាប់កាច់មួយរៀនរបស់រ៉ាដេតជង្គង់ឆ្វេងស្ដាំសងវិញរបស់យឹមសរុនតោះមួយរៀនជង្គង់ស្ដាំដូរមួយរៀនឆ្វេងមួយរៀនរបស់រ៉ាដេតវិញសរុនជង្គង់ឆ្វេងស្ដាំសរុនស្ដាំទៅស្ដាំមកស្ដាំមួយរៀនរបស់សរុនឆ្វេងមួយរៀនអាយ៉ាអោបក៏បានឡាំជង្គង់អូយមកជង្គង់ក៏បាញ់មិញចំកន្លែងសំខាន់មិនសំខាន់នឹងដាប់ការពារទេគឺពោះទឹកបាទពេញឯឡង់នេះម្ដងចូលជាបន្តសរុនតតឆ្វេងសងវិញអាយ៉ាចាក់ស្ដាំមួយរៀនតជង្គង់សរុនឆ្វេងជង្គង់ឆ្វេងមួយរៀនបាទឡើងញាប់មែនតើបាទជម្រាបជូនថានៅថ្ងៃទី25ខែកក្កដាថ្ងៃសៅរ៍នៅក្នុងព្រឹត្តិការណ៍លីអូបៀការប្រកួតធ្វើនៅបឹងស្នោនេះតែម្ដងគឺថ្ងៃទី25មិត្តភាពកម្ពុជាថៃកីឡាករពុតហុចជាមួយនឹងថៃនិងកីឡាករខឹមឌីម៉ាជាមួយនឹងថៃដែរនៅថ្ងៃទី25ខែកក្កដាឆ្នាំ2015នៅទីនេះផ្ទាល់បងប្អូនកុំភ្លេចកម្ពុជាថៃគឺពុតហុចជាមួយថៃហើយខឹមឌីម៉ាថ្ងៃទី25របស់លីអូបៀកងមួយទៀតចូលបន្តរុញចេញនៅលោកអញ្ញាកដាលបន្តការប្រកួតវែងស្ដាំដូឲ្យយ៉ាជង្គង់មួយទៀតទៅកងឆ្វេងកែងចូលមួយទៀតអញ្ញាកដាលរុញមកបាយជាថ្មីដល់ទី2ខោចដល់ឲ្យយ៉ាតមួយទៀតជង្គង់ញាប់មិនដែរមែនជើងក្រោមបុកលាន់ឬក្រងបាទថ្ងៃនេះទស្សនិកជនយ៉ាងច្រើនកកមែនតើនៅក្នុងសង្វៀនទទួលបាយ័នបឹងស្នោរបស់យើងពេញមកខាងបាទពេញមកខាងអាយ៉ារុញដុំមួយទៀតកីឡាករទាំងពីរលេងជង្គង់ច្រើនណាស់បន្តលោកឆ្វេងបន្តិចតតឆ្វេងសរុនខាឆ្វេងអត់ចលោទេចូលគៀជង្គង់ស្ដាំបុករបស់បាទរ៉ាដេតអញ្ញាកដាទាញបំបាយចេញពីគ្នាបន្ត
តទៀតបត់ឆ្វេងស្ដាំចូលមួយទៀតរបស់សរុនជង្គង់ឆ្វេងបោះស្ដាំមួយទៀតរុញជើងស្ដាំថែមស្ដាំឆ្វេងមួយទៀតស្ដាំមួយទៀតអូយស្ដាំកែងចូលមួយទៀត ចាប់ទឹកទី2 ចាប់ទឹកទី2 ចែករំលែកភាពសប្បាយរីករាយដល់អស្ចារ្យចែករំលែកស្រាបៀរលីអូផងដើម្បីឲ្យគាត់ឈ្នះរង្វាន់ម៉ូតូ Honda Dream ទូរទស្សន៍32 inch ទូរស័ព្ទដៃ iPhone 6 អ្នកឲ្យទឹកចេញក្រៅ ហើយនឹងទឹកប្រាក់ពី$1ដល់$1,000ក្នុងការកក់ក្រវិលកំប៉ុងភ្លាមឈ្នះផ្លែត គូពិសេសទី2ទឹកទី3 ទឹកទី3ហើយកីឡាករបង្គោលក្រហមច័ន្ទរឌីសន្លប់នៅក្រោមដណ្ដាប់ដៃរបស់កីឡាករយឹមសរុនម្ដងដែរដំណើរការណាទេហើយគេប្រាប់ថ្ងៃខែឆ្នាំបងគួរដាក់មែនទេលោករ៉ាត់គួរដាក់ថាសន្លប់ថ្ងៃណាណាចាគេខ្លាចយើងចង់លេខខ្មាស់គេម្ដងប្រវាយគេសន្លប់ម៉ានដងមានតែគេវាយសន្លប់ម៉ានដងអត់ដាក់បាទកន្លែងហ្នឹងបើថាដាក់ក៏ល្អមើលថាអ្នកអត្ថាធិប្បាយជួយបានអត្ថាធិប្បាយគាត់បានលេខសោតបាយហើយដល់លោកអញ្ញាក្រាលចាប់ដើមការប្រកួតដល់ទៀតធាក់ជើងស្ដាំមួយវិញសរុនដាក់ចូលមកជើងអូយបាទរ៉ាឌីតដល់ស្ដាំតែមិនចំគោលដៅអបជង្គង់របស់រ៉ាឌីតអ្នកបដាល់មកពីរាជធានីភ្នំពេញខណ្ឌដង្កោនេះបាទខណ្ឌដង្កោសង្កាត់ព្រៃសរយ៉ាងនេះព្រៃសរស្គាល់ព្រៃសរលោករ៉ាត់បាទស្គាល់ដែរទៅក៏ស្គាល់ហើយចាំកណ្ដាលតែមើលលោកខួនណាលោកខួនថាផ្ទះកំភ្លៀងកូនសិស្សសាលានៅវិទ្យាល័យជាស៊ីមបឹងកេងកងណាថ្ងៃណាមួយតែមើលមុខគាត់នេះមើលចង់តែមើលអត់ទេមើលគាត់ស្គាល់លេងណាតាចូលទៀតមកគោលក្រហមនេះ1.65 ម៉ែត្រខៀវ1.65 ម៉ែត្រដែរបាទកម្ពស់ពីរនេះមើលទៅដូចក្រហមកម្ពស់ជាងគីឡូជើងអត់ទាត់មួយរបស់កីឡាកររ៉ាឌីតបាទរ៉ាឌីតថយតិចសិនបាទសរុនអោបគោះជើងរបស់រ៉ាឌីតបង្គោលក្រហមវាយដល់ទៀតឱកាសដើរចូលចលោសិនតាមប្រមាញ់ខ្លាចាប់ឆ្លុះវត្តជើងស្ដាំរបស់សរុនដល់ស្ដាំទៀតរៀបកកជង្គង់រ៉ាឌីតកាច់មកជុំអីយើយអញ្ញាកដាលបាយហើយលើកខោឡើងឲ្យមួយសិនមើលតាមធាក់ជើងស្ដាំឱកាសចលោរៀតចលោមួយសិនអត់វាយថយខ្លួនទាត់ស្ដាំរបស់សរុនអោបរ៉ាឌីតគ្រីកកអាងខ្ពស់ដួលចាប់បំបែកបាយតសល់21វិនាទីមួយជើងបាទរបស់សរុនចាប់កអូយជង្គង់ឆ្វេងជង្គង់មួយទៀតឱកាសចិត្តចាប់ទឹកទី3ទៅហើយវាយមួយចាប់ទឹកទី3ត្រឡប់មកការប្រកួតបន្តទៀតទឹកទី4ហើយសូមកុំភ្លេចការកក់ក្រវិលកំប៉ុងរបស់សារ៉ាបៀលីអូអូតម្ដងតិចចេញក្រៅមើលថារង្វង់នេះគេគូសសញ្ញាស្អី$1ឬមក$1,000 iPhone 6ឬក៏គូពិសេសទី2អានេះទឹកទី4អ៊ុតជុតតែមែនតែនណាมันមាន4កំប៉ុងនៅលើតុកដែរចង់អ៊ុតមិនទេលោករ៉ាត់អ៊ុតសាក់មើលអី2គីឡូហើយអត់អីទេបើអ៊ុតត្រឹមម៉ូតូសង4កំប៉ុងមានទឹកទាត់ពោស្អីសង5កេសឬក៏បានដែរចូលខោតែ4កំប៉ុងបក4កងអានេះចាំគិតចរចាគ្នាទៅយកយល់ទៀតទៅគាត់អ្នកថាជាបាយរ៉ាអត់ហ៊ានមិនតែមិនចេះភាសាស្រាបៀរចេះដែរពេលបើកបោអត់ហ៊ានភាសាទេពេលវាខុសនឹងច្បាប់ចរាចរណ៍បាទតែយូរបានមួយកេសដែរគ្រាន់តែកំដរអត់សក់ពេលស្ទូចត្រីម្ដងដាក់ស្ដាំរបស់សរុនយឹមសរុនស្ដាំមកជើងផុតមកវិញរបស់រ៉ាឌីតចន្លោស្ដាំតោះស្ដាំមកទៀតចូលកែងចូលស្ដាំជង្គង់ឆ្វេង
តកងចូលជាបន្តនេះរបស់យឹមសរិនជំរាបជូនបងប្អូនថាការប្រកួតកម្មវិធីថ្ងៃស្អែកគឺគូបូតាជើងអាយលេខ1គូបូតាថ្ងៃស្អែកក៏ធ្វើការប្រកួតនៅទីនេះដែរគឺគេថាវគ្គខ្លាំងប៉ះខ្លាំងបងស្នោនេះបាទបងប្អូនកុំភ្លេចអសោះថ្ងៃស្អែកក៏មានគូសំខាន់ដែរដូច្នេះគឺបងប្អូនមកទស្សនាផ្ទាល់បាននៅស្ទូឌីយោបាយ័នបឹងស្នោនៅទីនេះផ្ទាល់វេលាម៉ោង1រហូតដល់ម៉ោង3រសៀលបន្តអរគុណដល់ស្រាបៀលីអូបៀសូមបងសូមមេត្តាកំណត់អ្នកស្ដាំរៀនសរុនយឹមសរុនចូលតិចទេអត់ហ៊ានចូលគ្នាទេខ្លាចបង្គោលក្រហមដែរខ្លាចចន្ទរដេតចូលជាបន្តសឹមចាំស្ដាប់ចងសងវិញក៏ដេតអ្នកស្ដាំសងវិញរបស់រ៉ាដេតទៅលើកីឡាករយឹមសរុនដល់ចូលតតឆ្វេងចលោឆ្វេងតតយកតែម្ដងបាទស្ដាំមើលទៀតមកចលោស្ដាំតតឆ្វេងយកទាំងពីរយឹមសរុនបន្តទៅគុំចូលឆ្វេងបំបាយទៅលោកយឹមសុខុមតតឆ្វេងទៀតតតស្ដាំវិញអើយរុញបោកមួយទៀតតចាប់ទឹកទី4ចាប់ទឹកហើយបាទរូបភាពបន្តមេតសម្រាប់ការប្រកួតកីឡាករបង្គោលក្រហមស្លៀកខោក្រហមស្រោមដៃក្រហមក៏ប៉ុន្តែសក់ខ្មៅឈ្មោះរបស់គេរ៉ាច័ន្ទរ៉ាឌីតរីខៀវឈ្មោះរបស់គេរ៉ាយឹមសរុនបង្គោលខៀវនេះធ្លាប់វាយបង្គោលក្រហមសន្លប់នៅក្នុងទឹកទី3ម្ដងហើយមិនដឹងវាយកាលណាទេដឹងថាសន្លប់ម្ដងហើយទឹកចេញក្រៅគេចាប់គូនៅសងសឹកគ្នាដឹងថាសន្លប់ពេលណាតែបើថាសុំសាសន្លប់កាលពីថ្ងៃទី5ដែរជាទឹកដៃព្រាត់បាទហើយបង្គោលខៀវធ្លាប់ត្រូវបានគេវាយសន្លប់ប្រមាណដងវិញណានេះអានឹងស្មារតីគ្នាហ្មងស្មារតីគ្នាម្ដងចាប់ផ្ដើមការប្រកួតថ្លែងអំណរគុណដល់ស្រាបៀលីអូចែករំលែកភាពសប្បាយរីករាយដ៏អស្ចារ្យចែករំលែកស្រាបៀលីអូគ្រប់ទីកន្លែងទាំងអស់កុំភ្លេចកោះក្រវិលកំពុងភ្លៀងឈ្នះផ្លេតរបស់ស្រាបៀលីអូជូនរូបភាពនេះទៅពុកម៉ែបងប្អូននៅស្រុកព្រៃកំបះខេត្តតាកែវផងបាទកំពុងទស្សនាហើយណាពូមីបងប្អូនលោកយាយលោកតានៅព្រៃកំបះខេត្តតាកែវនោះហើយក្រុមតាមចរាចរណ៍ផងណាលោកយាយលោកតាអ៊ំពូមីកំថាព្រៃកំបះអត់ពាក់មួកសុវត្ថិភាពពលីអត់ចាប់ដូចគ្នាហ្នឹងចាប់ដល់វាតទៀតរ៉ាឌីតក៏ហប់ថយនេះសិនជើងរបស់សរុនថយអត់ប៉ះគោដៅចលោមួយទៀតសុំចលោជើងចលោ3ដងហើយមិនទាន់អីយយរ៉ាឌីតលេងជើងស្ដាំមកមួយត្រូវខ្យល់ចលោទៀតរបស់សរុនរ៉ាឌីតថយបន្តិចចលោជួយទាត់ជើងឆ្វេងរបស់សរុនយឹមសរុនមិនផាន់សរុនទេតែផាន់សរុនគេហៅថាកីឡាករលំដាប់ខ្ពស់ជាងនេះគាត់ជើងស្ដាំរបស់យឹមសរុនស្ដាំទៀតរបស់រ៉ាឌីតស្ដាំរបស់សរុនវិញជង្គង់រ៉ាឌីតជង្គង់អើយបាទជង្គង់អីក៏ជង្គង់យ៉ាងនេះរំជង្គង់ទួលគ្នាក្នុងរយៈពេល1រំពេចតែម្ដងវេរបស់រ៉ាឌីតមកជើងនេះអេយ៉ាសរុនទាត់ឆ្វេងមួយធាក់ស្ដាំទាត់ឆ្វេងបំបាយហើយអាយើបាទយ៉ាត់អៀងសងវាលបួតសងវាដាច់មកធ្លាក់បោកក្បាលចាប់ស្ទះទៀតបាទសូមជម្រាបថានេះរូបភាពទាំងស្រុងផ្សាយចេញពីទូរទស្សន៍បាទយ័ន្តបឹងស្នោណាបងប្អូនណារាល់ដងយើងធ្វើការប្រកួតនៅឯរោងសៀកនៅមុខវិមានរដ្ឋសភាក្រុងភ្នំពេញតែថ្ងៃនេះយើងដូរសង្វៀនមកវាយនៅទទួលបាយ័នបឹងស្នោបាទ
ยังบองโอนเจยมาตัวสนาไงสายกับกูโบตาไว้นั่นนะเจอสองเวียนรวงเสียยังโดมาไว้ในบังสนามแล้วงัดไงสายไงเต็ดเมาดับเบิลไงตรองบ้านตามตัวออกจะกุ้งจะจับตักทีพยายามเลยก็จะกุ้งมวยเดียดจะกุ้งจับบอลใบใช่สัมปราจะกุ้งมวยเดียดจับตึกទី5 5 ទឹកបានបញ្ចប់ហើយរងចាំតែប្រកាសលទ្ធផលទេរងចាំលទ្ធផលប៉ុន្តែលទ្ធផលខ្ញុំសរសើរអង្គចៅក្រមប្រឲ្យខុសគ្នាចាញ់គ្នា1-2ទេកុំឲ្យលើគ្នាឃើញ15បន្ទូណាមែនប្រភ្នែកគាត់មើលទាំង5ចៅក្រមហ្នឹងស្តៀងគ្នាប្រតាមអ្វីដែលយើងធ្លាប់ប្រកាសណាលោករដ្ឋប្រ97 98 97 99 99 97 98 99ណានៅសរុបមកបូកគ្នាគាត់តិចជាមួយហ្នឹងហើយអញ្ញាកដាប្រមូលលទ្ធផលហើយប្រមូលលទ្ធផលហើយយ៉ាងណាក៏ដោយពេលដែលផឹកសារាសុំកបាក់បណាបងប្អូនដោយព្រឹកមិញអញ្ចឹងម៉ោង5នៅផ្លូវសហព័ន្ធរុស្ស៊ីដាច់5 6ផ្ទាំងទៀតមិនទាន់ឃើញអ្នកណាយកទៅដោះចេញបងរត់ព្រឹកតែមកផ្លូវសហព័ន្ធរុស្ស៊ីនេះយប់ឡើងដល់បុកទៅមករបាំងដៃហ្នឹងដឹងមិនហើយឆ្វាក់ដល់ហើយជើងកបហ្មងបង្គោលខៀវយឹមសរុនឈ្នះបង្គោលក្រហមដោយពិន្ទុ